ការសន្ទនារវាង Jessica និងសំណាងអំពី detail of DV lottery. Jessica, hi សំណាង Have you ever heard about the DV lottery? Jessica, សួស្តីសំណាងអ្នកធ្លាប់បានឮអំពី DV lottery ឬទេ សំណាង Yes, it's the diversity visa lottery for the United States. សំណាងបាទវាជាឆ្នោតផ្សងសំណាងសម្រាប់សហរដ្ឋអាមេរិក Jessica, do you know how it works? Jessica, តើអ្នកដឹងពីរបៀបដែលវាដំណើរការបែបណាទេ សំណាង People from eligible countries can apply once a year. ប្រជាជនមកពីប្រទេសដែលមានសិទ្ធិអាចដាក់ពាក្យសុំម្ដងក្នុងមួយឆ្នាំ Jessica, is Cambodia eligible? Jessica, តើប្រទេសកម្ពុជាមានសិទ្ធិទេ សំណាង Yes, Cambodia is usually eligible for the DV lottery. សំណាងបាទប្រទេសកម្ពុជាមានសិទ្ធិជាច្រើនឆ្នាំក្នុង DV lottery. Jessica, what is the main requirement to apply? Jessica, តើតម្រូវការសំខាន់សម្រាប់ដាក់ពាក្យមានអ្វីខ្លះ សំណាង Applicants must have at least a high school education or 2 years of work experience. សំណាងអ្នកដាក់ពាក្យត្រូវមានការអប់រំយ៉ាងតិចកម្រិតវិទ្យាល័យឬបទពិសោធន៍ការងាររយៈពេល2ឆ្នាំ Jessica, is there any age limit? តើមានកំណត់អាយុទេ សំណាង Not exactly, but usually applicants are over 18. សំណាងមិនច្បាស់ទេប៉ុន្តែភាគច្រើនអ្នកដាក់ពាក្យមានអាយុលើសពី18 Jessica, how can people apply? Jessica, តើមនុស្សអាចដាក់ពាក្យបានយ៉ាងដូចម្តេច សំណាង They apply online at the official DV lottery website. សំណាងពួកគេត្រូវដាក់ពាក្យតាមអនឡាញនៅលើគេហទំព័រផ្លូវការរបស់ DV lottery. Jessica, is there a fee to apply? តើមានការបង់ថ្លៃសម្រាប់ដាក់ពាក្យទេ សំណាង No, the entry is completely free. ទេការដាក់ពាក្យគឺឥតគិតថ្លៃ Jessica, that sounds great. Jessica, វាស្ដាប់ទៅអស្ចារ្យណាស់ សំណាង But some fake agents try to cheat people by charging money. ប៉ុន្តែមានភ្នាក់ងារក្លែងក្លាយខ្លះព្យាយាមបោកប្រាស់ដោយយកលុយពីពលរដ្ឋ Jessica, so people must be careful, right? Jessica, ដូច្នេះពលរដ្ឋត្រូវប្រុងប្រយ័ត្នទេ សំណាង Yes, always use the official US government website. បាទត្រូវប្រើតែគេហទំព័រផ្លូវការរបស់រដ្ឋាភិបាលអាមេរិកប៉ុណ្ណោះ Jessica, what information do applicants need to provide? សំណាងតើអ្នកដាក់ពាក្យត្រូវផ្ដល់ព័ត៌មានអ្វីខ្លះ សំណាង Full name, date of birth, place of birth, education and photos. Jessica, តើមានលក្ខខណ្ឌសម្រាប់រូបថតទេ សំណាង Yes, the photo must meet official size and quality standards. បាទរូបថតត្រូវតែបំពេញតាមស្តង់ដារទំហំនិងគុណភាពផ្លូវការ Jessica, when do they usually open the application? Jessica, តើពួកគេធ្វើការបោកដាក់ពាក្យពេលណាដែរ សំណាង
normally around October to November each year សំណាងជាធម្មតានៅខែតុលាដល់ខែវិច្ឆិកាក្នុងមួយឆ្នាំ Jessica and when are the results announced ហើយលទ្ធផលត្រូវប្រកាសនៅពេលណាសំណាង Results are announced in May of the following year សំណាងលទ្ធផលត្រូវបានប្រកាសនៅខែឧសភានៃឆ្នាំបន្ទាប់ Jessica how do winners check the results តើអ្នកឈ្នះពិនិត្យលទ្ធផលដោយរបៀបណាសំណាង They check online using their confirmation number ពួកគេពិនិត្យតាមអនឡាញដោយប្រើលេខបញ្ជាក់របស់ពួកគេ Jessica what happens if someone is selected តើមានអ្វីកើតឡើងប្រសិនបើនរណាម្នាក់ត្រូវបានជ្រើសរើសសំណាង They must prepare documents and attend an interview at the US Embassy ពួកគេត្រូវត្រៀមឯកសារហើយចូលរួមសម្ភាសន៍នៅស្ថានទូតអាមេរិក Jessica is winning the lottery a guarantee to get a visa Jessica តើឆ្នះឆ្នោតមានការធានាថានឹងបានវីសាដែរឬទេសំណាង No winners must still pass background and medical checks ទេអ្នកឈ្នះត្រូវឆ្លងកាត់ពិនិត្យប្រវត្តិនិងពិនិត្យសុខភាព Jessica how many people are selected each year តើមានមនុស្សប៉ុន្មាននាក់ដែលត្រូវបានជ្រើសរើសរៀងរាល់ឆ្នាំសំណាង Around 55,000 visas are available worldwide ប្រហែល 55,000 វីសាត្រូវបានផ្ដល់ជូនទូទាំងពិភពលោក Jessica that's a big opportunity Jessica វាជាឱកាសដ៏ធំណាស់សំណាង Yes but millions of people apply every year បាទប៉ុន្តែមានមនុស្សរាប់លាននាក់ដាក់ពាក្យរៀងរាល់ឆ្នាំ Jessica so the chance is quite low ដូច្នេះឱកាសឈ្នះគឺទិតណាស់សំណាង True but some Cambodians win every year ត្រូវហើយប៉ុន្តែមានជនជាតិកម្ពុជាចំនួនឈ្នះរៀងរាល់ឆ្នាំ Jessica do winners get a green card immediately Jessica តើអ្នកឈ្នះទទួលបានកាតបៃតងភ្លាមទេសំណាង They get an immigrant visa first then the green card after arriving in the US ពួកគេទទួលបានវីសាអន្តរប្រវេសន៍ជាមុនស្របពេលទៅដល់អាមេរិកទើបទទួលបានកាតបៃតង Jessica can family members also go with the winner Jessica តើសមាជិកគ្រួសារអាចទៅជាមួយអ្នកឈ្នះបានទេសំណាង Yes spouse and unmarried children under 21 can go too បាទប្តីប្រពន្ធនិងកូនមិនទាន់រៀបការអាយុក្រោម18ឆ្នាំក៏អាចទៅបានដែរ Jessica that's very helpful for families Jessica វាមានប្រយោជន៍ច្រើនសម្រាប់គ្រួសារសំណាង Exactly it gives them a chance for a new life in the US ត្រឹមត្រូវវាផ្ដល់ឱកាសឲ្យពួកគេមានជីវិតថ្មីនៅសហរដ្ឋអាមេរិក Jessica what language should documents be in តើឯកសារត្រូវយកភាសាអ្វីសំណាង All documents must be in English or translated into English សំណាងឯកសារទាំងអស់ត្រូវសរសេរជាភាសាអង់គ្លេសឬបកប្រែទៅជាភាសាអង់គ្លេស Jessica that makes sense Jessica វាមានហេតុផលណាស់សំណាង Remember applying is free and no agent is needed